របស់គ្នានឹងប្តីខ្ញុំល្អគ្នានឹងមានទៀតមានទៀតបងប្អូនគ្នាខ្ញុំថាអូនទីមើលថាអីគេពេជ្រមកពេជ្រព្រោះអីប្តីខ្ញុំអត់ដែរអត់ដែរមានកដោជូននេះបាទគាត់អត់ដែរមាននេះឥឡូវនេះគឺខ្ញុំបង្ហាញឲ្យអូនឃើញពិតតែម្ដងបាទខ្ញុំអើយបាទអើយបាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំជាថ្ងៃ14កុម្ភៈហើយខ្ញុំសប្រាយប្រពន្ធខ្ញុំហើយខ្ញុំអត់មានលុយទិញផ្កាអីស្រស់ស្អាតទេបាទគឺថាខ្ញុំយកស្បៃបូគោមកកាច់ធ្វើជាផ្កានេះស្បៃបូគោបងប្អូនអរគុណកាច់ធ្វើជាផ្កាដើម្បីយកទៅជូនគាត់បាទព្រោះថាបើនិយាយរួមខ្ញុំមិនដែលបានជូនកដោឲ្យដល់គាត់ទេគឺអត់ស្មោះតែម្ដងបាទហើយថ្ងៃនេះគឺខ្ញុំសប្រាយជូនកដោឲ្យមានបាច់ផ្កាហើយមានអវ័យមួយទៀតដែលពិសេសជូនគាត់មែនតើហើយសូមបងប្អូនរងចាំទស្សនាឲ្យតើចាំមើលតើចិត្តគាត់រំភើបយ៉ាងណាមកទស្សនាជាមួយខ្ញុំបាទបងប្អូនអរគុណផ្ទះខ្ញុំរៀងញ៉ៃទៀតបាទហើយឥឡូវនេះក៏អត់ទាន់ចេញបន្ទប់ទេបងប្អូនអរគុណអត់ទាន់ចេញទេបាទក៏អត់ទាន់ចេញបន្ទប់ទេបាទអញ្ចឹងខ្ញុំសម្រេចចិត្តថាគាត់ចេញមកខ្ញុំលុតគុំមួយបន្ទប់នេះបាទហ្នឹងហើយបងប្អូនអរគុណចាំមើលចិត្តគាត់ភើយ៉ាងណាយីស្អាតមែនតើបងប្អូនបាទស្ពេចបូគូអាចធ្វើលម្អបានបងប្អូនហើយអាចទៅធ្វើបន្លែបានដែរហើយឥឡូវនេះខ្ញុំមានបាច់ការធ្វើជាបាច់ការដែរស្អាតប៉ុន្តែយើងជឿរបត់អត់មានអីកូឡាបកូលួយទេអត់មានទេឥឡូវជូនកដោដល់គាត់បាទអូនអើយតែគាត់យកណែវាណារីហើយមានរបស់ពិសេសជូនគាត់លើនឹងទៀតព្រោះថាខ្ញុំសំលុយទុកយូរណាស់ហើយបាទបាទបងប្អូនចង់រកចាំទេណាណាកំអាប់តណាណាអូនអើយតាន់តាន់តាន់គេជូនកដោដល់អូនថ្ងៃ14កុម្ភៈអាបាអាដល់អូនអាឡាញ់អត់យ៉ាងទោះបីជាមិនផ្កាក៏ដោយបង្ហាញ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 ទេជនមិត្តបង្ហាញបងប្អូនអរគ្នាស្អាតអត់ស្អាតអត់បងប្អូនស្អាតអត់ហើយបងជូនពរអូនថ្ងៃ14កុម្ភៈសូមអូនសុខភាពល្អហើយឆ្លាញ់ប្តីរហូតមើលប្តីមើលនេះឯងចង់និយាយថាទោះបីជាផ្កានេះមិនមែនជាផ្កាដែលល្អទោះបីជាស្ពៃហើយបងឆ្នៃជាកាក៏ដោយតែសុវ័យចិត្តដែលពីនៅពេលដែលប្តីជួយប្រពន្ធទឹកនេះក៏ជាទឹកចិត្តរបស់ប្តីដែរហើយបងមិនមែនមានអត្ការទេណាខ្ញុំមានទៀតបាទបងនឹងមានទៀតអូបងអូនអរគុណនឹងប្តីខ្ញុំល្អគ្នានឹងមានទៀតបាទមានទៀតបងអរគុណខ្ញុំថាអូទីមើលថាអីគេពេជ្រមកបាទពេជ្រព្រោះអីប្តីខ្ញុំអត់ដែរអត់ដែរមានកដោជូននេះបាទបាទហើយឥឡូវនេះគឺខ្ញុំបង្ហាញឲ្យអូនឃើញពិតតែម្ដងបាទអូយបាទពីអូយអូនអរគុណប្តីខ្ញុំល្អណាស់តាហើយឥឡូវនេះអូនបាត់ភ្នែកចឹងហើយបងឲ្យបើកចាំបើកតានតានតានបើកមកតានតានតាន
យកធ្វើម្ហូបមែននេះទៅឡាហេបាយធ្វើម្ហូបទៅធ្វើម្ហូបដល់ខំតអកាងីមកណាស់នៅក្នុងបន្ទប់ចងំដីអត់ក៏ធ្វើម្ហូបហូបស៊ីអំចរិតហ្មងទៅអញខំទៅសោប្រាប់បងប្អូនគប់មកសាច់ជ្រូកមានលក្ខតំនេះអបអរគ្នាគេញ៉ាំសក់គេមិនអញ្ចឹងក្រោយគេមកជៀនពេជ្រខ្សែកហើយណាសាច់ជ្រូកទៅធ្វើមកហូបបាយបងប្អូនអរគ្នាបាយបាយ